ញ្ញាក្រឡាហោមគង់មហាវីរៈរបស់ខ្មែរមានតបការពារទឹកដីខ្មែរនិងជាអ្នកបង្កើតយន្តស្បែកគង់កាប់មិនមុតដុតមិនឆេះអុកញ៉ាក្រឡាហោមគង់មហាវីរៈរបស់ខ្មែរមានតបការពារទឹកដីនិងជាអ្នកបង្កើតយន្តស្បែកគង់កាប់មិនមុតដុតមិនឆេះក្រឡាហោមគង់មហាវីរៈរបស់ខ្មែរឆ្នាំ1885ដល់ឆ្នាំ1886គ្មាននរណាម្នាក់ស្គាល់ឈ្មោះពិតរបស់មហាបុរសខ្មែរក្រឡាហោមគង់ទីនឹងមិនដឹងថាលោកកើតនៅឆ្នាំណាឡើយដែរគេស្គាល់តែឈ្មោះគោរមងាជាមេតបក្រឡាហោមគង់ដោយសារតែល្បីថារៀនបៀនស្បែកគង់កាប់មិនមុតដុតមិនឆេះមានទឹកចិត្តក្លាហានក្រៃលែងធ្លាប់បានទទួលការគាំទ្រពីព្រះបាទនរោត្តមពីប្រជាកសិករទូទាំងប្រទេសពីពលរដ្ឋជនជាតិចិនដែលរស់នៅស្រុកខ្មែរនិងព្រះសង្ឃខ្មែរដែលតែងតែហៅគាត់ថាជាអុកញ៉ាក្រឡាហោមគង់ក្រឡាហោមគង់នៅអំឡុងឆ្នាំ1885ដល់86អុកញ៉ាក្រឡាហោមគង់និងវិស្ណុលោកឈូកជាមេតបជើងទឹកនិងជាស្ដេចក្រាញ់កាន់កាប់ការពារទឹកដីខ្មែរមួយចំនួននៅភៀកខាងត្បូងបានដឹកនាំចលនាបោះបោមួយក្នុងប្រទេសខ្មែរក្នុងបំណងប្រយុទ្ធរំដោះប្រទេសខ្មែរពីអំពើជិះជាន់របស់ពួកអណានិគមបារាំងនិងរំដោះខេត្តខ្មែរនៅកម្ពុជាក្រោមពីកិច្ចសន្យារបស់បារាំងដែលនឹងសន្យាប្រគល់ទឹកដីខ្មែរក្រោមទៅឲ្យយួនកាន់កាប់នៅឆ្នាំ1886បារាំងនិងយួនបានប្រើល្បិចអញ្ជើញក្រឡាហោមគង់មកធ្វើការចរចារួចចាប់លោកចងផ្អោបទៅនឹងបំពង់ផ្សែងកប៉ាល់ឲ្យឆ្លក់ផ្សែងស្លាប់បាត់បង់ជីវិតរួចទើបស្រាយសពទម្លាក់ទឹកចំណែកវិស្ណុឈូកក៏បានខ្វាយជីវិតនៅវេលានោះព្រមជាមួយគ្នានោះដែរឆ្លៀតក្នុងការសរសេរពីប្រវត្តិរបស់លោកនាពេលនេះខ្ញុំក៏សូមបន្ថែមផងដែរនៅការដំណាលតតគ្នារបស់ប្រជាពលរដ្ឋខ្មែរយើងអំពីសមត្ថភាពអភិនិហាកលាខ្លួននៃសិលសាស្ត្ររបស់លោកបានឲ្យដឹងថាបារាំងនិងយួនបានប្រើល្បិចដោយសូមឲ្យសម្ដេចនរោត្តមអញ្ជើញលោកអុកញ៉ាក្រឡាហោមគង់នឹងលោកវិស្ណុលោកឈូកមកក្រុងភ្នំពេញដើម្បីចរចាគ្នាដោយសារតែលោកទាំងពីរគ្រប់នឹងស្ដាប់តាមព្រះមហាក្សត្រខ្មែរក៏ព្រមស្ម័គ្រចិត្តមកភ្នំពេញតាមការអញ្ជើញតែត្រូវបានរាំងស្ទះចាប់តាមផ្លូវរួចព្យាយាមសម្លាប់លោកចោលលោកវិស្ណុលោកឈូកត្រូវបានស្លាប់នៅទីនោះហើយលោកអុកញ៉ាក្រឡាហោមគង់បាញ់មិនផ្ទុះកាប់មិនមុតដុតក៏មិនឆេះបារាំងទល់ដំរេះក៏ថយមកពីគ្រោះគ្នាដោយសារតែការធ្វើទរណកម្មធ្ងន់ធ្ងរពីបារាំងពេកលោកក៏មានការក្រំគ្រាខ្លួនប្រាណដែរលោកក៏ប្រាប់បារាំងថាបើចង់ឲ្យលោកស្លាប់ត្រូវយកដើមចេកមកចងផ្អោបរូបលោកជាមួយនឹងបំពង់ស៊ីម៉ាំងកប៉ាល់រហូតដល់ដើមចេកស្វិតគឺរូបលោកនឹងស្លាប់ដែរហើយពេលនោះបារាំងក៏ធ្វើតាមការនិយាយរបស់លោកមែនពេលនោះគាត់ក៏កាឡាដើមចេកជំនួសខ្លួនគាត់វិញហើយគាត់ក៏បានជីកស្លឹកកណ្ដប់ចេញបាត់ទៅការដំណាលនេះក៏បានបញ្ជាក់ថាលោកអុកញ៉ាបានទៅរស់នៅជាមួយកូនរបស់គាត់នៅឯលង្វែកខេត្តកំពង់ឆ្នាំងហើយលាក់ឈ្មោះលាក់ត្រកូលរស់នៅទីនោះរហូតដល់ស្លាប់ខាងលើនេះគឺគ្រាន់តែជាការដំណាលតតគ្នាប៉ុណ្ណោះមិនមានឯកសារមួយបញ្ជាក់ឡើយក្រឡាហោមមេតបការពារទឹកដី2លោកអុកញ៉ាជាឋានន្តរស័ក្តិមន្ត្រីជាន់ខ្ពស់សម័យដើមរបស់ខ្មែរជើងដែលសពថ្ងៃយើងនិយមហៅថារដ្ឋមន្ត្រីយន់ខាងក្រោមនេះជាយន់របស់លោកអុកញ៉ាក្រឡាហោមគង់ប្រា